សូមជម្រាបថាខ្ញុំបានសួរមន្ត្រីជំនាញមកពីក្រសួងសាធារណជនអំពីតួលេខការប៉ាន់ស្មានការសាងសង់បច្ចុប្បន្ន4ឆ្នាំបាទណាហើយទាំងសាងសង់ទាំងអស់កម្មករតោះបើទៅ10000នាក់ធ្វើការ10000នាក់10000នាក់ធ្វើការសំឡងទៀតតែតើយើងមានគោលការណ៍ថាយើងនឹងយកប្រជាជាតិខ្មែរជនជាតិខ្មែរប្រហែលជាប្រមាណភាគរយឬក៏យ៉ាងម៉េចដែរបាទអូសូមជម្រាបថាភាគច្រើនជាជនជាតិខ្មែរចិនមិនងងដឹកកម្មករកម្មការនីជិះយន្តហោះពីចិនមកធ្វើការសំឡងសក្កម័យទេមើលផ្លូវលបឿនលឿនប្រមាញ់ក្រុងអាស៊ាននោះនេះខ្មែរចំ8-90%គេអ្នកបច្ចេកទេសគេមកប៉ុន្តែអ្នកធ្វើការខ្មែរយើងទេបើយកចិនមកពីចិនទៅកប៉ាល់មកជួលផ្ទះឲ្យនៅមហោបាហាគ្រប់បែបយ៉ាងទៅមិនរួចទេគម្រោងអត់ចំណេញទេអញ្ចឹងគឺខ្មែរភាគច្រើនទាំងអស់ឲ្យអ្នកធ្វើសំឡងនេះគឺកូនខ្មែរអ្នកសាងសង់ប៉ុន្តែមានជំនាញបរទេសគេជួយណែនាំហើយយើងក៏មានអ្នកជំនាញយ៉ាងដែរនៅក្រសួងសាធារណជនក៏មានជំនាញខាងវិស័យដឹកជញ្ជូនផ្លូវទឹកផ្លូវសមុទ្រនិងកំពង់ផែដែរដែលនឹងចូលរួមកសាងប្រវត្តិសាស្ត្រគម្រោងប្រវត្តិសាស្ត្ររបស់យើងបាទកុំបារម្ភអត់មានដឹកមកទឹកកប៉ាល់មកដល់ជួរការនេះអត់មានទេបាទវាថ្លៃ